មន្ត្រីជាន់ខ្ពស់មួយរូបនៃប្រទេសកាតាបានជំរុញទាំងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ឲ្យធ្វើអ្វីបន្ថែមទៀតដើម្បីសម្រេចបាននូវកិច្ចព្រមព្រៀងបត់ឈប់បាញ់ដើម្បីធានាការដោះលែងចំណាត់ខ្មាំងអ៊ីស្រាអែលនិងអាចបន្ធូរបន្ថយចំនួនដែលមានរយៈពេល7ខែមកនេះនៅក្នុងតំបន់កាហ្សាមន្ត្រីកាតាជាន់ខ្ពស់មួយរូបបានអំពាវនាវទាំងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ឲ្យបង្ហាញពីការប្តេជ្ញាចិត្តនិងភាពមឹងមាត់បន្ថែមទៀតក្នុងការចរចាបទឈប់បាញ់ដោយសង្កត់ធ្ងន់ពីភាពបន្ទាន់នៃការឈានដល់កិច្ចព្រមព្រៀងមួយដើម្បីធានាការដោះលែងចំណាត់ខ្មាំងអ៊ីស្រាអែលនិងអាចបន្ធូរបន្ថយចំនួនរយៈពេល7ខែនៅក្នុងតំបន់កាហ្សានេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃទី28ខែមេសាឆ្នាំ2024ប្រទេសកាតាដែលមានទីស្នាក់ការកណ្ដាលរបស់ក្រុមហាម៉ាស់នៅទីក្រុងដូហាបានដើរតួនាទីយ៉ាងសំខាន់ជាអ្នកសម្រុះសម្រួលក្នុងអំឡុងពេលចំនួនអ៊ីស្រាអែលនិងក្រុមហាម៉ាស់រួមជាមួយសហរដ្ឋអាមេរិកនិងអេស៊ីបកាតាបានដើរតួនាទីសំខាន់ក្នុងការឈានទៅដល់បទឈប់បាញ់បណ្ដោះអាសន្នកាលពីខែវិច្ឆិកាដែលសម្រេចបាននូវការដោះលែងចំណាត់ខ្មាំងជាច្រើនអ្នកផងដែរទោះបីជាមានការចរចាជាច្រើនជុំក៏ដោយក៏គ្មានបទឈប់បាញ់បន្ថែមណាមួយត្រូវបានសម្រេចឡើយទាក់ទងនឹងបញ្ហានេះប្រទេសកាតាបានសម្ដែងការខកចិត្តយ៉ាងខ្លាំងដោយកាលពីសប្តាហ៍មុនបានប្រកាសថាខ្លួនកំពុងពិចារណាឡើងវិញនៅទូនាទីរបស់ខ្លួនជាអ្នកសម្រុះសម្រួលនៅក្នុងបទសម្ភាសន៍មួយអ្នកនាំពាក្យក្រសួងការបរទេសកាតាលោក Majid Al-Ansari បានសម្ដែងការខកចិត្តចំពោះក្រុមហាម៉ាស់និងអ៊ីស្រាអែលដោយនិយាយថាភាគីនីមួយៗធ្វើការសម្រេចចិត្តដោយផ្អែកទៅលើផលប្រយោជន៍នយោបាយនិងមិនមែនជាផលប្រយោជន៍របស់ជនស៊ីវិលនៅក្នុងចិត្តនោះទេលោកបានសង្កត់ធ្ងន់ថាយើងសង្ឃឹមថានឹងឃើញការបដិញ្ញាចិត្តនិងភាពមឹងមាត់បន្ថែមទៀតពីភាគីទាំងពីរទោះជាយ៉ាងណាលោកមិនបានផ្ដល់ព័ត៌មានជាក់លាក់អំពីស្ថានភាពបច្ចុប្បន្ននៃការចរចានេះទេប៉ុន្តែបានលើកឡើងថាពួកគេបានឈានដល់ចំណុចចប់គាំងដោយភាគីទាំងពីរប្រកាន់ចំហយ៉ាងមឹងមាត់លោកអាល់អាន់ហ្សារីបានបន្ថែមថាប្រសិនបើមានការបដិញ្ញាចិត្តជាថ្មីពីភាគីទាំងពីរខ្ញុំប្រកាសថាយើងអាចឈានដល់កិច្ចព្រមព្រៀងមួយគាត់ជំរាបថាទំនាក់ទំនងរវាងកាតានិងអ៊ីស្រាអែលមានភាពតានតឹងពេញមួយសង្គ្រាមដោយមានអ្នកនយោបាយមួយចំនួនក្នុងប្រទេសអ៊ីស្រាអែលរួមទាំងនាយករដ្ឋមន្ត្រីលោកបែនជាមីនណេតាន់យាហ៊ូបានរិះគន់កាតាថាមិនបានដាក់សម្ពាធគ្រប់គ្រាន់លើក្រុមហាម៉ាស់មិនតែប៉ុណ្ណោះសមាជិកសភាអ៊ីស្រាអែលក៏បានបើកផ្លូវរដ្ឋាភិបាលនៃប្រទេសនេះក្នុងការបណ្ដេញអាល់ជាហ្ស៊ីរ៉ាដែលជាទូរទស្សន៍គ្រប់គ្រងដោយរដ្ឋកាតាផងដែរបរិយមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ